មិត្តមិត្តអ្នកសិក្សាទាំងអស់គ្នាវិលមកកាន់គ្នាវិលមកជួបគ្នាសាជាថ្មីនៅក្នុង channel របស់ខ្ញុំអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកយកលំហាត់បរិមាណកម្ដៅមកបង្រៀនឬក៏បង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងមកមើលលំហាត់ទាំងអស់គ្នាណាអញ្ចឹងលំហាត់គេមានទឹក120ក្រាមនៅសីតុណ្ហភាព70អង្សាសេតើគេត្រូវការយកទឹកត្រជាក់នៅសីតុណ្ហភាព20អង្សាសេប៉ុន្មានក្រាមមកលាយដើម្បីឲ្យល្បាយនោះមានសីតុណ្ហភាព30អង្សាសេអញ្ចឹងនេះជាប្រភេទលំហាត់ដែលតាក់ទងនឹងការលាយល្បាយរវាងទឹកក្តៅហើយនឹងទឹកត្រជាក់អញ្ចឹងលំហាត់របស់យើងនេះគឺគេចង់ឲ្យយើងនេះរកម៉ាស់ទឹកត្រជាក់អ្នកទាំងអស់គ្នាកន្លែងនេះគេសួរថាតើគេត្រូវការយកទឹកត្រជាក់នៅសីតុណ្ហភាព20អង្សាសេប៉ុន្មានក្រាមមកលាយឃើញអត់អញ្ចឹងឡើយនឹងគេសួររកម៉ាស់ទឹកត្រជាក់អញ្ចឹងទឹកត្រជាក់របស់យើងគឺមានសីតុណ្ហភាព20អង្សាសេរីឯទឹកក្តៅគឺមានសីតុណ្ហភាព70អង្សាសេហើយល្បាយរបស់យើងនឹងគឺមានសីតុណ្ហភាព30អង្សាសេអញ្ចឹងខ្ញុំនឹងបង្ហាញថាគេត្រូវរកលំហាត់ប្រភេទអញ្ចឹងគេត្រូវរកយ៉ាងម៉េចអូខេអញ្ចឹងយើងមើលទាំងអស់គ្នាមកចាអញ្ចឹងខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាថាដើម្បីធ្វើលំហាត់ប្រភេទដែលគេលាយទឹកត្រជាក់និងទឹកក្តៅចូលគ្នាអញ្ចឹងគឺយើងត្រូវប្រើគំនូសបំព្រួញបែបនេះដើម្បីងាយស្រួលណាដែលផ្នែកខាងលើនេះគឺយើងដាក់សីតុណ្ហភាពទឹកក្តៅចន្លោះកណ្ដាលនេះគេដាក់សីតុណ្ហភាពល្បាយហើយចុងក្រោយនេះគឺគេដាក់សីតុណ្ហភាពទឹកត្រជាក់អញ្ចឹងយើងដាក់មកអញ្ចឹងឡើយនេះសីតុណ្ហភាពទឹកក្តៅអញ្ចឹងសីតុណ្ហភាពទឹកក្តៅយើងគឺ70អង្សាសេโอเค70អង្សាសេបន្ទាប់មកចន្លោះនេះគឺដាក់សីតុណ្ហភាពល្បាយអញ្ចឹងល្បាយយើងសីតុណ្ហភាពប៉ុន្មាននេះ30អញ្ចឹងយើងដាក់មក30អូខេចុងខាងក្រោមគឺយើងដាក់សីតុណ្ហភាពទឹកត្រជាក់អញ្ចឹងសីតុណ្ហភាពទឹកត្រជាក់យើងប៉ុន្មានគឺ20អញ្ចឹងយើងដាក់មក20អង្សាសេអញ្ចឹងតាមរយៈគំនូសបំព្រួញបែបនេះខ្ញុំអាចពន្យល់អ្នកទាំងអស់គ្នាថាទឹកក្តៅគឺមានសីតុណ្ហភាព70អង្សាសេរីឯទឹកត្រជាក់គឺមានសីតុណ្ហភាព20អង្សាសេបន្ទាប់ពីគេលាយទឹកត្រជាក់និងទឹកក្តៅទាំងពីរនេះចូលគ្នាសីតុណ្ហភាពល្បាយវាគេក៏បានល្បាយមួយដែលមានសីតុណ្ហភាព30អង្សាសេគឺជាសីតុណ្ហភាពស្រេចរវាងទឹកក្តៅនិងទឹកត្រជាក់ណាអញ្ចឹងអានេះទឹកក្តៅណាវាមានសីតុណ្ហភាព70អង្សាសេបន្ទាប់ពីវាលាយវានៅសល់តែ30អង្សាសេទេអញ្ចឹងឃើញថាវាថយចុះវាថយចុះពី70រហូតមកដល់30អញ្ចឹងកាលណាសីតុណ្ហភាពរបស់វាថយចុះនាំឲ្យយើងសន្និដ្ឋានថាគឺវាបញ្ចេញបរិមាណកម្ដៅកាលណាសីតុណ្ហភាពរបស់វាថយចុះគឺវាបញ្ចេញបរិមាណកម្ដៅណាដល់ពេលទឹកត្រជាក់វិញទឹកត្រជាក់គឺមានសីតុណ្ហភាព20អង្សាសេតែបន្ទាប់ពីលាយរួចវាឡើងដល់30អង្សាសេអញ្ចឹងមានន័យថាវាកើនឡើងវាកើនឡើងពី20ទៅ30អញ្ចឹងគេអាចនិយាយបានថាទឹកត្រជាក់ហ្នឹងគឺវាបានស្រូបយកបរិមាណកម្ដៅដែលទឹកក្តៅហ្នឹងបានបញ្ចេញអញ្ចឹងសរុបរួមមកវិញគឺទឹកក្តៅបានបញ្ចេញបរិមាណកម្ដៅរីឯទឹកត្រជាក់ជាអ្នកទទួលយកបរិមាណកម្ដៅណាអញ្ចឹងយើងមិនមានបរិមាណកម្ដៅពីរគឺបរិមាណកម្ដៅដែលទឹកក្តៅបញ្ចេញនិងបរិមាណកម្ដៅដែលអង្គធាតុត្រជាក់ទទួលយកអញ្ចឹងខ្ញុំសូមតាងអាបរិមាណកម្ដៅដែលបញ្ចេញដោយទឹកក្តៅនេះដោយគុយអងណាតាងដោយគុយអងគឺគុយអងបរិមាណកម្ដៅបញ្ចេញដោយទឹកក្តៅអូខេដល់ពេលបរិមាណកម្ដៅដែលទទួលយកដោយទឹកត្រជាក់ខ្ញុំតាងដោយគុយដឺសំណួរសួរថាហេតុអីបានតាំងគុយអងគុយដើដោយសារតែយើងមានបរិមាណកម្ដៅ2អញ្ចឹងយើងមិនអាចតាំងតគុយទេទេគឺយើងតាំងគុយអងគុយដើទៅដើម្បីកុំឲ្យច្រឡំគ្នាអញ្ចឹងយើងមើលណាបរិមាណកម្ដៅគុយអងគឺបរិមាណកម្ដៅបញ្ចេញដោយទឹកក្តៅគុយដើជាបរិមាណកម្ដៅស្រូបដោយទឹកត្រជាក់អញ្ចឹងនៅតាមគោលការណ៍ដែលយើងរៀនគោលការណ៍រក្សាបរិមាណកម្ដៅនោះគឺថាបរិមាណកម្ដៅដែលបញ្ចេញដោយអង្គធាតុក្ដៅស្មើនឹងបរិមាណកម្ដៅដែលស្រូបដោយអង្គធាតុត្រជាក់អញ្ចឹងយើងអាចលំហាត់របស់យើងនេះយើងអាចសន្និដ្ឋានបានថាគុយ1ហ្នឹងគឺស្មើគុយ2ណាឬក៏គុយអងស្មើនឹងគុយដើអញ្ចឹងតាមរយៈអាគោលការណ៍រក្សាបរិមាណកម្ដៅហ្នឹងយើងអាចរកវាឃើញ
ចឹងជំហានដំបូងយើងត្រូវរកធ្វើម៉េចរកបរិមាណកម្ដៅបញ្ចេញឲ្យទឹកក្តៅឲ្យឃើញហើយហើយរកបរិមាណកម្ដៅបញ្ចេញឲ្យទឹកត្រជាក់ឲ្យឃើញមកហើយយើងយកវាតាមគោលការណ៍ផ្គូផ្គងគ្នាដើម្បីរកចឹងខ្ញុំនឹងរកបង្ហាញអ្នកទាំងអស់គ្នាតែម្ដងចឹងគេសួររកអីយើងដាក់នឹងមកសិនមកបើគេសួររកម៉ាស់ទឹកត្រជាក់យើងដាក់មកគណនីម៉ាស់ទឹកត្រជាក់ឲ្យគេអញ្ចឹងជំហានដំបូងគឺយើងត្រូវរកបរិមាណកម្ដៅដែលបញ្ចេញដល់ទឹកក្តៅឲ្យឃើញសិនណាអញ្ចឹងរកបរិមាណកម្ដៅដែលបញ្ចេញដល់ទឹកក្តៅអញ្ចឹងវិធីរកគឺតាមធម្មតាទេណាតាមរូបមន្តអញ្ចឹងតាមរូបមន្តបើសិនជារកបរិមាណកម្ដៅដែលបញ្ចេញដល់ទឹកក្តៅគឺតាមរូបមន្តបរិមាណកម្ដៅតែម្ដងណាគឺគួយអងស្មើអំអងគុណសៃអងគុណដេតាតៃអងពីព្រោះនេះកុយអងយើងមិនតាំងដោយបរិមាណបញ្ចេញដោយទឹកក្តៅអញ្ចឹងរូបមន្តវាក៏ត្រូវតើអងដូចគ្នាបាទនេះកុយអងនេះក៏ត្រូវអំអងនេះក៏ត្រូវសៃអងនេះត្រូវក៏ត្រូវដែរដេតាតៃអងដូចគ្នាអញ្ចឹងបន្ទាប់ពីតាមរូបមន្តហើយយើងដោយមកដោយអំអងស្មាមែនអំអងគឺជាម៉ាស់របស់ទឹកក្តៅណាអំអងគឺជាម៉ាស់របស់ទឹកក្តៅអញ្ចឹងយើងមើលគេថាគេមានទឹក120ក្រាមនៅសីតុណ្ហភាព70អង្សាសេហើយអា70អង្សាសេហ្នឹងมันជាសីតុណ្ហភាពទឹកក្តៅអញ្ចឹងនេះម៉ាស់ទឹកក្តៅគឺ120ក្រាមអញ្ចឹងយើងដាក់មក120ក្រាមបន្ទាប់ពីអមរួចហើយយើងដាក់សេម្ដងសេអងស្មើមែនចាំណានៅក្នុងរលលំហាត់ដែលតកតងនឹងទឹកកម្ដៅម៉ាស់ទឹកគេអត់ឲ្យប្រាប់យើងទេតែយើងត្រូវចាំណាគឺ1កាឡូរីក្នុង1ក្រាមអង្សាសេអូខេចូលដល់ data តៃអង data តៃអងនេះគឺជាបំរែបំរួលសីតុណ្ហភាពទឹកក្តៅយើងមើលណាយើងមើលនៅលើគំនូសបំព្រួញយើងបានស្រួលមើលទឹកក្តៅដំបូងមានសីតុណ្ហភាព70អង្សាសេបន្ទាប់មកវាថយនៅសល់30អញ្ចឹងវាប្រែប្រួលពី70មក30អញ្ចឹងវាប្រែប្រួលអស់ប៉ុន្មានគឺអស់40ណាអញ្ចឹងយើងដាក់មកស្មើនឹង70អង្សាសេដក30អង្សាសេស្មើ40អង្សាសេចឹងបំរើបំរួលសីតុណ្ហភាពទឹកក្តៅគឺយក70ដក30ចឹងបន្ទាប់ពីយើងដាក់ដៅអស់ហើយយើងជំនួសចូលក្នុងរូបមន្តដើម្បីរកមកគេបានកុយអងស្មើអូខេយើងជំនួសចូលតាមនេះណាម៉ាស់អំអងស្មើ120ក្រាមយើងដាក់មកអូខេគុណសៃអងស្មើ1យើងដាក់មកដេតាតៃអងស្មើ40យើងដាក់មកហើយស្មើហើយគណនាធម្មតាមកណាគឺស្មើនឹង4800កាឡូរីអូខេព្រោះបរិមាណកម្ដៅវាមិនគិតខ្នាតជាកាឡូរីទៅតាមនេះគេប្រាប់សេអងនេះកាឡូរីណាអញ្ចឹងយើងរកបរិមាណកម្ដៅដែលបញ្ចេញដោយទឹកក្តៅឃើញហើយអញ្ចឹងយើងត្រូវរកបរិមាណកម្ដៅដែលស្រូបដោយទឹកត្រជាក់ឲ្យឃើញវិញម្ដងណាអញ្ចឹងជំហានបន្ទាប់ទៀតគឺយើងត្រូវរកបរិមាណកម្ដៅដែលស្រូបដោយទឹកត្រជាក់អញ្ចឹងយើងរកដូចបរិមាណកម្ដៅដែលស្រូបដែលបញ្ចេញដោយទឹកក្តៅដូចគ្នាណាគឺយើងគ្រាន់តែតាមរូបមន្តចាតែម្ដងនេះគឺកុយដើម្ដងមិនមែនកុយអងទៅទេព្រោះយើងតាំងកុយដើជាបរិមាណកម្ដៅដែលស្រូបដោយទឹកត្រជាក់តោះណាអញ្ចឹងយើងដាក់មកកុយដើស្មើអំដើគុណសេដើគុណដេតាតៃដើតបមកដោយមកអំដើអំដើហេតុអីបានជាខ្ញុំដាក់សញ្ញាសួរព្រោះអំដើយើងអត់ទាន់ស្គាល់ទេមិនអញ្ចឹងឯងអំដើគឺជាម៉ាស់របស់ទឹកត្រជាក់មិនជាប្រធានធំនៅគេត្រូវការនេះគេឲ្យយើងរកម៉ាស់ទឹកត្រជាក់ចឹងយើងអត់តន់ស្គាល់វាទេបើយើងអត់តន់ស្គាល់វាទេយើងដាក់សញ្ញាសួរមកវិញមកគឺយើងអត់ដឹងប្រមាណណាចាតបមកសេដឺសេដឺគឺកម្ដៅម៉ាស់ទឹកត្រជាក់កម្ដៅម៉ាស់ទឹកក្តៅកម្ដៅម៉ាស់ទឹកក្តៅក្តៅកម្ដៅម៉ាស់ទឹកត្រជាក់ក្តៅគឺគៀកម្ដៅម៉ាស់ទឹកដូចគ្នាណាចឹងវាស្មើនឹង1កាឡូរីក្នុង1ក្រាមអង្សាសេតដែរទេចាបន្ទាប់មកទៀតគឺដេតាតេដឺដេតាតេដឺនេះគឺជាបំរើបំរួលសីតុណ្ហភាពទឹកត្រជាក់អញ្ចឹងណាទឹកត្រជាក់វាពី20ទៅដល់30អញ្ចឹងវាប្រែប្រួលបាន10តណាអញ្ចឹងយើងគ្រាន់តែយក30ដក20មកហើយគណនាធម្មតាមកស្មើ10អង្សាសេអញ្ចឹង70ដក30នេះគឺឃើញបំរែបំរួលសីតុណ្ហភាពទឹកក្តៅដល់ពេលយក30ដក20គឺឃើញបំរែបំរួលសីតុណ្ហភាពទឹកត្រជាក់អញ្ចឹងហើយបានខ្ញុំឲ្យគូគំនូសបំព្រួញវាងាយស្រួលបែបហ្នឹងណាចឹងយើងដោយអស់ហើយយើងជំនួសចូលក្នុងកុយដឺដើម្បីរកទៅចាចឹងយើងជំនួសណា
អំដើយើងអត់ស្គាល់យើងដាក់តដែរមកយើងអត់បាច់ខ្វល់ទេថាត្រូវដាក់មិនហើយមកយើងអ្នកដែលស្គាល់ហើយយើងដាក់មកហើយបន្ទាប់មកគឺអានីធម្មតាមកណាអញ្ចឹងវា1 x 10នៅត10តដែរអញ្ចឹងអំដើយើងអត់ស្គាល់ដាក់តដែរធ្វើត្បិតថាវាអត់ឃើញជាលេខវានៅជាប់អញ្ញត្តិអំដើក៏ដោយណាតែយើងត្រូវតដាក់ខ្នាតវាមកដែរគឺខ្នាតកាឡូរីនេះចាបន្ទាប់ពីយើងរកឃើញគុយអងគុយដើររួចហើយគឺយើងយកវាមកដាក់ឲ្យស្មើគ្នាតាមបញ្ជាគោលការណ៍រក្សាបរិមាណកម្ដៅណាអញ្ចឹងយើងមើលមកនេះតាមគោលការណ៍រក្សាបរិមាណកម្ដៅអញ្ចឹងគុយអងស្មើនឹងគុយដើតាមគោលការណ៍រក្សាបរិមាណកម្ដៅគឺគេបាននិយាយថាបរិមាណកម្ដៅដែលបញ្ចេញដោយអង្គធាតុក្ដៅស្មើបរិមាណកម្ដៅដែលស្រូបដោយអង្គធាតុត្រជាក់អញ្ចឹងគុយអងនេះມັນជាបរិមាណកម្ដៅបញ្ចេញដោយទឹកក្ដៅអានេះມັນបរិមាណកម្ដៅដែលបញ្ចេញដែលស្រូបដោយទឹកត្រជាក់អញ្ចឹងអាពីរហ្នឹងມັນស្មើគ្នាតើអញ្ចឹងនេះបន្ទាប់ពីបានប៉ុណ្្នឹងហើយគឺយើងធ្វើមិនទៀតអញ្ចឹងគុយអងនេះយើងរកឃើញប៉ុន្មានយើងដាក់មកមកណា4800នេះយើងរកឃើញ4800កាឡូរីអញ្ចឹងយើងដាក់មក4800អញ្ចឹងគុយអងហ្នឹងយើងមិនរកឃើញនៅចំណុចតលើហ្នឹងឃើញ4800អញ្ចឹងយើងដាក់មកស្មើទៅដែរអញ្ចឹងគុយដើនេះយើងរកឃើញប៉ុន្មានយើងដាក់មកវិញមកឃើញ10 x នឹង m ដើអញ្ចឹងយើងដាក់មក10 x នឹង m ដើអូខេបន្ទាប់ពីយើងរកបានប៉ុណ្ណឹងហើយ4800ស្មើ10 x នឹង m ដើព្រោះគុយអងស្មើ4800ស្មើនៅតែស្មើតដែរគុយដើស្មើ10 x នឹង m ដើអញ្ចឹងយើងដាក់មកវិញមកបន្ទាប់ពីបានប៉ុណ្ណឹងហើយយើងមិនទាញរក m ដើព្រោះ m ដើជាម៉ាស់របស់ទឹកត្រជាក់ដែលយើងចង់បានអញ្ចឹងនាំឲ្យមក m ដើស្មើអីណាអំដើយើងចង់បានអំដើអញ្ចឹងបើយើងចង់បានអំដើគឺយើងត្រូវយក4800ចែកឲ្យ10អ្នកដែលចេះគណិតវិទ្យាគាត់មើលកន្លែងនឹងដឹងហ្នឹងណាស្មើ4800ចែកឲ្យ10ហើយមកយើងគណនាធម្មតាមកស្មើ480ប៉ុន្តែអ្នកទាំងអស់គ្នាត្រូវចាំណាក្នុងការធ្វើលំហាត់រូបវិទ្យាក្តៅទីមានវិទ្យាក្តៅត្រូវដាក់ខ្នាតអីគេអញ្ចឹងម៉ាស់មានចាំទេថាខ្នាតវាគិតជាអីគឺគិតជាក្រាមអញ្ចឹងយើងដាក់ឲ្យគេមកគិតជាក្រាមបន្ទាប់ពីយើងរកឃើញហើយចាប់ហើយណាព្រោះអីគេរកម៉ាស់ទឹកត្រជាក់ឥឡូវយើងរកឃើញឯតាអំដើម៉ាស់ទឹកត្រជាក់អញ្ចឹងយើងដាក់ដូចនេះគេមកដូចនេះអំដើម៉ាស់ទឹកត្រជាក់គឺ480ក្រាមចាសូមអរគុណសម្រាប់រាល់ចម្ងល់ដែលតកតងនឹងលំហាត់នេះអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមបានណាសូមអរគុណសម្រាប់ការតាមដានរបស់អ្នកទាំងអស់គ្នាតាំងពីដើមរហូតដល់ចប់សូមជួយ Subscribe និងចុចរូបកំដឹងហោះដើម្បីទទួលបានវីដេអូថ្មីៗចាសសូមអរគុណ